បាទអញ្ចឹងតើអ្នកគ្រូធ្លាប់ឮពាក្យចាស់ដែលគេថាមនុស្សអត់ប្រស្រ័យភ្នែកហ៎ចាពីក្មេងខ្ញុំធ្លាប់ឮចាស់ចាស់និយាយថាមនុស្សអត់ប្រស្រ័យភ្នែកបាទអញ្ចឹងអ្នកគ្រូធ្លាប់ឮអញ្ចឹងអ្នកគ្រូដឹងថាតើប្រស្រ័យភ្នែករបស់មនុស្សយើងនៅកន្លែងណាដែរប្រស្រ័យភ្នែកតែខ្ញុំមើលថានៅអាពតជំនាញនេះនេះនឹងបាទមើលទៅអាឃើញពេញភ្នែកហ្នឹងថាប្រស្រ័យហ្នឹងមើលទៅចាបាទចូលបើសិនបើខ្ញុំមានរូបមួយតំណាងភ្នែកនេះអញ្ចឹងអ្នកគ្រូអាចបញ្យល់ចង្អុលបានណាកន្លែងណាដែលយើងហៅថាប្រស្រ័យភ្នែកទាំងអស់នេះដឹងលោកគ្រូហ៎អញ្ចឹងបាទអស់នេះដឹងបាទអញ្ចឹងគឺត្រូវហើយអញ្ចឹងអានេះគឺយើងហៅថាប្រស្រ័យភ្នែកហើយយើងមានចំណុចខ្មៅកដាលមួយនៅគូឃើញហ៎ចាឃើញបាទអញ្ចឹងចំណុចនេះយើងហៅថារុនប្រស្រ័យភ្នែកហ្នឹងរុនប្រស្រ័យហ្នឹងបាទហ្នឹងគឺរុនប្រស្រ័យភ្នែកចាចាអញ្ចឹងលោកគ្រូដែរសង្កេតមើលឃើញការប្រែប្រួលរបស់វាហ៎នឹងសង្កេតមើលយ៉ាងម៉េចដែរព្រោះអត់ចាប់អារម្មណ៍ឆ្លោះតែកញ្ចក់អញ្ចឹងទៅមិនដឹងមើលយ៉ាងម៉េចដែរបាទអត់ដែរមើលអញ្ចឹងអ្នកគ្រូចង់ដឹងថាវាប្រែប្រួលហ៎ចង់ដឹងដែរតើប្រែប្រួលមកទៅចង់ដឹងហើយមួយទៀតយើងនឹងអ្នកគ្រូនឹងចង់ដឹងថាតើកត្តាអ្វីដែលធ្វើឲ្យវាប្រែប្រួលចា៎បាទអញ្ចឹងបើសិនបើចង់ដឹងគឺយើងនឹងធ្វើការពិសោធន៍មួយបាទអ្នកគ្រូនឹងធ្វើការសង្កេតមួយចា៎បាទដើម្បីដឹងបានអ្នកគ្នាចាចាបាទចង់ហ៎ចង់ដឹងតើវាប្រែប្រួលទៅលើកត្តាស្អីគេបាទកត្តាអីដែលធ្វើឲ្យវាប្រែប្រួលបាទអញ្ចឹងនៅក្នុងនោះគឺយើងនឹងមានការសង្កេតមួយបាទអញ្ចឹងក្នុងនោះគឺយើងមានគ្នា2នាក់បាទតោះណាអញ្ចឹងអ្នកគ្រូនឹងធ្វើការសង្កេតទៅលើមនុស្សម្នាក់ទៀតចា៎បាទដែលដំបូងគឺអ្នកគ្រូធ្វើការសង្កេតភ្នែករបស់គាត់ទៅលើរុនប្រស្រ័យចា៎ចា៎បាទបន្ទាប់មកគឺខ្ញុំនឹងឲ្យគាត់បិទភ្នែកក្នុងរយៈពេល1នាទីចា៎បាទអញ្ចឹងបន្ទាប់ពីរយៈពេល1នាទីហើយគាត់នឹងធ្វើការបើកភ្នែកឡើងវិញចា៎ហើយអ្នកគ្រូសង្កេតមើលរុនប្រស្រ័យភ្នែករបស់គាត់ម្ដងទៀតចា៎បាទហើយអ្នកគ្រូធ្វើការប្រៀបធៀបគ្នាមើលអ្នកគ្រូអាចយល់ពីដំណើរការបានទេចា៎ចា៎អាចយល់បានអាចយល់បានណាចា៎បាទបើសិនបើយល់បានខ្ញុំនឹងអញ្ជើញគាត់មកចា៎ចុះខ្ញុំឆ្ងល់ដែរលោកគ្រូចុះបាទឆ្ងល់អីគេហេតុអីបានចាំបាច់ហៅបរទេសមកអញ្ចឹងជនជាតិបរទេសមកយើងមើលភ្នែកជនជាតិយើងមើលអត់ឃើញហ៎បាទអញ្ចឹងអ្នកគ្រូអាចសង្កេតមើលភ្នែករបស់គាត់មើលអ្នកគ្រូឃើញតែភ្នែកគាត់មិនដែរចាំខ្ញុំសុំសុំមើលសិនបាទចាពណ៌មិនខុសពីភ្នែកយើងមែនពណ៌គាត់ពណ៌ផ្ទៃមេឃបាទអញ្ចឹងស្រីបាទបាទអញ្ចឹងគឺដោយសារតែភ្នែករបស់គាត់ហ្នឹងគឺរុនប្រស្រ័យហើយនឹងប្រស្រ័យទាំងមូលហ្នឹងពណ៌ខុសគ្នាបើសិនបើយើងយកជនជាតិខ្មែររបស់យើងរុនប្រស្រ័យហើយនឹងប្រស្រ័យភ្នែកហ្នឹងពណ៌វាដូចគ្នាអញ្ចឹងយើងពិបាកក្នុងការសង្កេតបាទយើងពិបាកញែកវាបាទពិបាកញែកអញ្ចឹងបើសិនបើយើងយកគាត់មកយើងអាចមើលឃើញរុនប្រស្រ័យរបស់គាត់ច្បាស់ចាចាបាទអ្នកគ្រូអាចយល់បានហើយចាចាបាទអញ្ចឹងយើងដំណើរការដូចដែលខ្ញុំបានរៀបរាប់មិញហ្នឹងចាបាទអញ្ចឹងអ្នកគ្រូអញ្ចឹងខ្ញុំសូមមើលបានហើយបានហើយអញ្ចឹងបិទភ្នែកបាទរយៈពេល1នាទីអញ្ចឹងអ្នកគ្រូព្យាយាមសង្កេតគាត់ទៅពេលគាត់បើកភ្នែកចុះហេតុអីយើងចាំបាច់យកដៃបិទភ្នែកហ្នឹងបាទបិទទៅដើម្បីយើងបិទភ្នែកដើម្បីប្រៀបធៀបថាតើពេលបើកភ្នែកនិងបិទភ្នែកវារុនប្រស្រ័យហ្នឹងវាខុសគ្នាមិនអញ្ចឹងណាអញ្ចឹងបាត់ហ្នឹងប្រើ1នាទីចុះបើលើសមួយនាទីហ្នឹងតើយើងអាចធ្វើបានទេ
ើងធ្វើបានប៉ុន្តែយើងរយៈពេល1នាទីយើងអាចនេះបានហើយប្រៀបធៀបបានហើយចាបាទតោះហើយអញ្ចឹងគេគូអាចបាទចាបាទយ៉ាងមិនដែរសង្កេតទៅលើរឿងប្រស្រីហ្នឹងគឺខុសពីអាយើងមើលធម្មតាកាលយើងមើលធម្មតាគឺវារឿងប្រស្រីហ្នឹងគឺវានៅភាពធម្មតារុនវានឹងអត់មានអីប្រែប្រួលទេធម្មតាចាដល់ពេលបាត់ទៅដល់ពេលខ្ញុំមើលក្រោមម្ដងទៀតរុននឹងនៅរៀងតូចហើយវាមានការប្រែប្រួលបន្តិចម្ដងៗមកទៅជាសភាពធម្មតាគឺវារីកមកធម្មតាបាទបាទបាទអរគុណបាទអញ្ចឹងមានន័យថាបកកាត់នៃរុនប្រស្រីភ្នែកបាទគឺវាប្រែប្រួលទៅតាមបាទពន្លឺបាទដែលចូលមកហ្នឹងបាទអត់ទេបាទនេះរុនប្រស្រីភ្នែកនៅកណ្ដាលអញ្ចឹងអញ្ចឹងវាអាចរីកឬក៏រួមទៅតាមអង្គតង់ស៊ីតេពន្លឺដែលចូលមកចា៎បាទអ្នកគូអាចតាមដានការសង្កេតមិញគឺយើងអាចឃើញបានហើយចា៎ចា៎បាទអត់ទេចា៎បាទតែអញ្ចឹងអ្នកទាំងអស់គ្នាអាចធ្វើការពិសោធន៍សាកល្បងដោយដែលខ្ញុំបានធ្វើការពិសោធន៍ហ្នឹងបាទដោយខ្លួនឯងអញ្ចឹងយើងនឹងអាចដឹងអំពីភាពខុសគ្នានៃមុខកាត់របស់រុនប្រស័យភ្នែកដែលតាក់ទងទៅនឹងអង្គតង់សិទេពលឺបាទ